តែមុនដូចរាល់ដងមុនពេលដែលយើងចាប់ផ្ដើម session របស់យើង គឺយើងមានការរំលឹកសិនហើយគ្រូក៏ចង់បញ្ជាក់បន្តិចការរំលឹករបស់យើង គឺគ្រូនឹងរំលឹកតាក់ទងជាមួយនឹងការធ្វើសមីការដោយប្រើការបំពេញការ៉េទ្វេធាថ្ងៃមុនគ្រូធ្លាប់បញ្ជាក់មួយសារត្រូវអត់ឥឡូវគ្រូឲ្យជា hint មួយសិន example ថាគ្រូមាន x ការ៉េបូកនឹង 2x ដក1នៅពេលដែលយើងចង់បំពេញការ៉េទ្វេធានៅចាំថាគេធ្វើមិនអត់បាទគឺយើងមើលទៅលើតួ A B C របស់យើង ខាងមុខ x ការ៉េគេចាត់ទុកជាតួ A ត្រូវអត់តួ A របស់យើងអត់សរសេរបានន័យថាលេខប៉ុន្មានលេខ1តួ B លេខ2តួ C ដក1អញ្ចឹងបើសិនជាគ្រូចង់បំពេញវាជាការ៉េទ្វេធាគ្រូគ្រាន់តែមើលទៅលើតួ B ដោយគ្រាន់តែឲ្យវាមិនដែរចែកជា2ត្រូវអត់អញ្ចឹងបើចែកជា2គ្រូឲ្យ 2x ដដែលអញ្ចឹង2ចែក2ប៉ុន្មាន1អញ្ចឹងគ្រូត្រូវបូកថែម1ការ៉េហើយគ្រូត្រូវសងគេវិញដក1របស់ដើមគេសល់ដក1អញ្ចឹងម្ដុំខាងនេះវាចូលអី x បូក1លើកជាការ៉េចុះដក1លើកជាការ៉េនេះថែមដក1ទៀតដក2ខ្ញុំបូក1លើកជាការ៉េដកឲ្យ2អានេះគឺជាការរំលឹកឡើងវិញតិចទៀតគ្រូនឹងជ្រើសម្នាក់ដល់ឲ្យឧទាហរណ៍ថ្មីតាក់ទងជាមួយនឹងការបំពេញការ៉េទ្វេធាដូចគ្នា Yes អញ្ចឹងគ្រូនឹងធ្វើការ random ដោយប្រើកម្មវិធី Emoji Racer ស្គាល់ហើយណាប្រើរាល់ដងហើយ Yes អញ្ចឹងត្រៀមខ្លួនមានអាត់មកអត់ថ្ងៃហ្នឹងណាគេអូវឌ្ឍនាអីចាំចំឈ្មោះចាំ remove ចេញអូខេតាអូខេឆោហោវាឆោហោហើយអញ្ចឹងគ្រូមានឧទាហរណ៍តូចមួយ ដើម្បីឲ្យយើងឡើងសាក់លបងអូខេតោះអឺឆោហោអាចឡើងសាក់លបងដោយបំពេញវាជាការ៉េទ្វេធាដោយឧទាហរណ៍គំរូដែលគ្រូបានបញ្យល់អញ្ចឹងតើណាទៅបានតោះត្រាសាក់លបងចឹងគូលោកនេះចេញវិញជួយ ត្រូវទេយើងបាទអរគុណទៅឯងចុះបាទអញ្ចឹងដូចគ្នាគឺយើងមើលទៅលើតួ B ក៏ឲ្យតួ B ចែក2ទៅ2ចែក2 1បូក1ការ៉េហើយដក1ការ៉េចេញវិញទៅហើយរបស់សល់យើងដាក់មកវិញមកប៉ុណ្្នឹងទៅគឺគ្រប់គ្រាន់ហើយបាទណាអូខេអានេះគឺជាការរំលឹកខ្លីមួយចេញពីការបំពេញការ៉េទ្វេធាពួកថ្ងៃហ្នឹងយើងនឹងប្រើអាហ្នឹងដើម្បីទៅដល់សមីការរបស់យើងជាទម្រង់ស្តង់ដា Yes អញ្ចឹងថ្ងៃហ្នឹងយើងនឹង move ទៅមេរៀនថ្មីរបស់យើងគឺនិយាយអំពីសមីការរង្វង់អញ្ចឹងសួរថាតើនៅក្នុងសមីការរង្វង់តើយើងនឹងរៀនអីខ្លះហើយអ្វីខ្លះដែលយើងត្រូវចេះចេញពីសមីការរង្វង់ឥឡូវយើងក៏លេខមកមើលវត្ថុបំណងរបស់យើងសិនវត្ថុបំណងរបស់យើងនៅថ្ងៃហ្នឹងគឺជួយពួកយើងឲ្យយល់ពីសមីការស្តង់ដានិងសមីការទូទៅរបស់រង្វង់ហើយអាចយកវាទៅអនុវត្តដើម្បីដោះស្រាយបញ្ហាដោះស្រាយបញ្ហានៅពេលហ្នឹងគឺសំដៅទៅលើការដោះស្រាយលំហាត់ណាបាទហើយបន្ទាប់ពីចប់ថ្ងៃហ្នឹងអ្វីដែលយើងត្រូវ focus ដែលត្រូវចេះចេញពីហ្នឹងនោះគឺទី1កំណត់បានពីផ្ចិតនិងកម្មរបស់រង្វង់តាមរយៈសមីការស្តង់ដាអូខេ ហើយចេះបំផ្លែងពីសមីការទូទៅឲ្យទៅជាសមីការស្តង់ដាររបស់រង្វង់មានន័យថាគេនឹងឲ្យជាទម្រង់សមីការទូទៅមួយហើយអ្វីដែលយើងត្រូវធ្វើគឺធ្វើវាឲ្យចេញជាសមីការស្តង់ដាររបស់រង្វង់ពួកយើងធ្វើឲ្យត្បិតតែធ្លាប់រៀនរង្វង់ពីមុនមកមែនប៉ុន្តែយើងធ្លាប់តែឃើញជាប្រភេទរូបរង្វង់ទេប៉ុន្តែអត់ដែលដោះស្រាយទេត្រូវអត់ចឹងថ្ងៃនេះយើងនឹងមកដឹងទាំងអស់គ្នាតែមុននឹងយើងបន្តទៅសាច់ការរបស់យើងគ្រូចង់ឲ្យពួកយើងមើលរូបនេះបន្តិចតើនៅពេលដែលយើងមើលលើរូបមួយហ្នឹងហើយតើពួកយើងយល់ឃើញយ៉ាងដូចម្ដេចចេញពីរូបមួយហ្នឹងចឹងក៏ឲ្យពេល1នាទីក្នុងការគិតចេញពីរូបមួយហ្នឹងឃើញអីថាហ្នឹងសំណួរដំបូងដែលយើងសួរគឺអត់គិតថាត្រូវឬក៏ខុសទេគ្រាន់តែចង់ដឹងថាតើអ្វីដែលយើងយល់ចេញពីរូបមួយហ្នឹងនៅក្នុងថ្ងៃហ្នឹងហ៎អាចស្ម័គ្រចិត្តស្ម័គ្រចិត្តបើអត់ស្ម័គ្រចិត្តគ្រូស្ម័គ្រចុច OK មក បាទលោកគ្រូហើយនៅក្នុងរូបមួយហ្នឹងហើយយល់ឃើញថាហើយមានហើយក្រូចហ្នឹងគឺហើយមានរូបរាងជារង្វង់ ក្រោយមានរូបរាងជារង្វង់ បាទ មានន័យទេអត់ហើយណាអរគុណតោះបាទ រូបហ្នឹងវាមានរាងមូលហើយមានផ្សិតហើយមានកាំទៀត មានផ្សិតហើយមានកាំទៀតអរគុណវាចុះមានទេអត់មានទេអត់មកចង់លឺពីអេលីបាទអេលី គ្រូក្រូចហ្នឹងមានពណ៌ទឹកក្រូច ក្រូចមានពណ៌តែក្រូចបាទក្រូចមានពណ៌តែក្រូចអរគុណតាពីតើមើលឃើញអីខ្លះចេញពីរូបហ្នឹងហើយយល់ដូចម្ដេច ខ្ញុំបានឃើញចិត្ត ចិត្ត ឃើញវា រង្វង់បាទឃើញកម្មកម្មនៅខាងក្នុងហ្នឹងទៀតត្រូវហ៎អរគុណវាចុះបាទអញ្ចឹងបើយើងកលេចមើលទៅលើរូបហ្នឹងរូបហ្នឹងជារូបអីក្រូចមិនក្រូចហ្នឹងមានទម្រង់ជាអីរង្វង់ ជារង្វង់ បាទធម្មតានៅពេលដែលយើងចិត្តក្រូចមួយចេញមកវាមិនឃើញអាអីនៅចំកណ្ដាលហ្នឹងថងអត់ OK វាយើងអាចចាត់ទុកថាវាជាស្នូលព្រោះពេលហ្នឹងយើងអត់តន់និយាយពីរង្វង់ទេត្រូវហ៎ជាស្នូលហើយអាឆ្នោតឆ្នោតនេះអាឆ្នោតឆ្នោតកាឡាកាឡាសាច់មួយផ្លែមួយផ្លែហ្នឹងចាត់ទុកដូចអីជាកម្មនៃរង្វង់អញ្ចឹងបាទណាអញ្ចឹងបានន័យថាម៉េចបានន័យថារង្វង់មួយកើតជារង្វង់បានវាកើតចេញពីផ្ចិតហើយនឹងកម្មរបស់វាទើបយើងអាចសង់ជារង្វង់មួយបានដោយបច្ចេកផៃដេយើងនិយាយថ្ងៃមុនអញ្ចឹងក៏មានពាក់ព័ន្ធនៅក្នុងនឹងខ្លះដែរបាទណា OK អញ្ចឹងម្ដងទៀតនៅក្នុងរង្វង់មួយយើងឬក៏យើងអាចសង់រង្វង់មួយបានតោះតែយើងមានកម្មហើយនឹងផ្ចិតនៃរង្វង់របស់វាតោះណាណា OK អញ្ចឹងយើងនឹងមក combine ចូលគ្នាថាយើងធ្លាប់រៀនរង្វង់ហើយប៉ុន្តែគ្រាន់តែយើងអត់ទាន់ស្គាល់ស្អីជាសមីការរង្វង់ត្រូវអត់ហើយមិញវត្ថុបំណងរបស់យើងថាចេះទាំងសមីការស្តង់ដាហើយនិងសមីការទូទៅហើយសមីការស្តង់ដាក៏យើងអត់ទាន់ដឹងដែរចឹងអត់ចឹងឥឡូវយើងមក clear គ្នាជាមួយនឹងសមីការស្តង់ដានិងសមីការរង្វង់របស់យើងសមីការទូទៅរបស់យើង OK ពេលដែលគ្រូមានរូបនេះមួយចំពោះអាបន្ទាត់ឈរហើយនិងអាបន្ទាត់ដេកនេះអាហ្នឹងគេហៅអីគេតម្រុយកអរណេត្រូវអត់បាទអាជួរឈរនេះហៅថាអអរណេត្រូវអត់ចុះជួរដេកនេះអាអាប់ស៊ីអញ្ចឹងគ្រូសន្មតថាគ្រូសង់រង្វង់មួយនៅក្នុងប្លង់កអរណេរបស់យើងឃើញឃើញអត់ហេអានៅពេលដែលគ្រូសង់រង្វង់វាកើតចេញពីផ្ចិតហើយនឹងកម្មត្រូវអត់នៅពេលដែលគ្រូដាក់ចិត្តឲ្យកម្មគ្រូសង់ទៅគ្រូបានរង្វង់មួយនៅក្នុងរង្វង់គ្រូគូសឲ្យចេញជារូបត្រីកោណកែងមួយដោយកាត់ចេញពីផ្ចិតរបស់រង្វង់គ្រូគូសបែបហ្នឹងដែលភ្ជាប់ជាមួយនឹងកម្មហើយគូសឲ្យវាកែងគ្នាគូសឲ្យវាកែងគ្នាឃើញកែងអត់បាទអញ្ចឹងនៅពេលដែលយើងតម្លាក់ចំណោលចេញពីចំណុចទាំងពីររបស់វាពេលដែលគ្រូតម្លាក់ចេញពីផ្ចិតមកវាបង្កើតបានចំណុច A1 ហើយតម្លាក់ចេញពីផ្នែកខាងស្ដាំនេះគ្រូអត់បានតាងទេណាតម្លាក់មកគ្រូបង្កើតបាន x1 ដូចគ្នាចំពោះ a ordinate គ្រូតម្លាក់ចំណោលទៅខាងឆ្វេងទៅបង្កើតបាន b1 ហើយខាងលើគ្រូតម្លាក់ទៅបង្កើតបាន y1 នៅចាំអាការយើងរៀនចម្ងាយរវាងពីរចំណុចនៅលើបន្ទាត់អត់អានេះមិនជាបន្ទាត់ត្រូវហ៎ចុះបើគ្រូចង់បានចម្ងាយពីចំណុច A មក x គេធ្វើម៉េចចម្ងាយពីចំណុច A មក x គេធ្វើម៉េចរូបមន្តរបស់យើងយើងធ្លាប់រៀនចម្ងាយពី A ទៅ B ស្មើអីតម្លៃដាច់ខាតនៃ B ដកឲ្យ A ចុះបើពេលនេះតម្លៃប្រវែងពី A ទៅ x ស្មើអីចឹង x ដក អាជាមូលហេតុដែលគ្រូទាញបាន x ដក a នៅកន្លែងនេះស្រ័យដូចគ្នាចំពោះ b ហើយនិង y គឺបាន y ដក b បើនិយាយពីត្រីកោណកែងបើនិយាយពីទ្រឹស្ដីបត់ណាបើយើងនឹកឃើញដល់អីមុនគេពីតាហ្គឺបាទគឺទ្រឹស្ដីបត់ពីតាហ្គឺចាំไหมថាទ្រឹស្ដីបត់ពីតាហ្គឺគេចែងថាម៉េចការ៉េនៃអេប៉ូតនីស្មើផលបូកការ៉េនៅជ្រុងជាប់មុំកែងឥឡូវសួរមុំកែងនៅកន្លែងណាកន្លែងនេះត្រូវអត់ចឹងអេប៉ូតនីវាមួយណាអែចឹងគ្រូអាចសរសេរថាអែការ៉េស្មើផលបូកការ៉េនៃជ្រុងជាប់មុំកែងមួយណា x ដក a លើកជាការ៉េបូក y ដក b លើកជាការ៉េអានឹងហើយគេហៅថាសមីការស្តង់ដារបស់រង្វង់តោះណាម្ដងទៀតអានឹងហើយគេហៅថាសមីការស្តង់ដារបស់រង្វង់ដែល a ហើយនឹង b របស់យើងនេះគេហៅថាផ្ចិតនៃរង្វង់ផ្ចិតនៃរង្វង់ចឹង note A ហើយ B នេះហៅថាផ្ចិតនៃរង្វង់ហើយចុះ A នេះ A នេះហៅថាកាំនៃរង្វង់ចឹងពួកយើងប្រកាសជាសួរគ្រូតទៀតហើយថាហើយចុះបើអាហ្នឹងសមីការស្តង់ដា learning របស់យើងវិញសមីការទូទៅមានដែរត្រូវអត់ចឹងត្រូវធ្វើមកយើងបាទអត់មានអីចម្លែកទេគ្រាន់តែយើងយកអាសមីការស្តង់ដារបស់យើងនេះយកទៅពលាតវាឲ្យអស់ទៅសល់ប្រហែលអាហ្នឹងហើយគឺជាសមីការទូទៅមានន័យថាម៉េចប្រើរូប 9a ដក b លើជាការ៉េប្រើរូប 9a b លើជាការ៉េអញ្ចឹងទៅលើកវាឲ្យអស់ឲ្យចេញជាទម្រង់ a x ការ៉េបូក y ការ៉េបូក ax បូក by បូកឲ្យ c ទៅអាហ្នឹងហើយគឺសំដៅទៅលើសមីការទូទៅសរុបមកវិញសមីការទូទៅនិងសមីការស្តង់ដាវាជាសមីការរង្វង់ដូចគ្នាគ្រាន់តែសមីការទូទៅ គឺយើងពលាតចេញពីការ៉េទ្វេធាហើយសមីការស្តង់ដាយើងបរួមឲ្យចូលជាបំពេញការ៉េទ្វេធាប៉ុណ្្នឹងឯង OK នេះគឺជារួមបន្ទាប់ពីយើងស្រាយនេះកើតបានជាសមីការស្តង់ដាររង្វង់ទម្រង់បែបនេះហើយសមីការទូទៅ គឺមានទម្រង់បែបនេះបាទណា OK ឥឡូវគ្រូមាន example មួយដើម្បីបញ្ជាក់ឲ្យយើងបន្ថែមមុននឹងគ្រូឲ្យពួកយើងទៅស្រាវជ្រាវកិច្ចការជាក្រុមបាទ example របស់យើងគឺតាក់ទងជាមួយនឹងសមីការទូទៅហើយនិងសមីការស្តង់ដាហ្នឹងហើយ OK OK សមីការរបស់យើងគេឲ្យមក x ការ៉េបូក y ការ៉េដក 6x បូក 4y ហើយនឹងដក10 12ចឹងក្បួននៅក្នុងការធ្វើចំពោះអថេណាដែលដូចគ្នាយើងយកវាមកក្បែរគ្នាសិនឥឡូវ x ការ៉េអថេណាដែលដូច x ដក 6x ចឹងគ្រូសេដក 6x មកសិនបានអត់បន្ទាប់មកទៀតអស់ x និយាយនៅអស់ហើយចូល y ម្ដងចឹង y អី y ការ៉េបូក 4y ដក12ស្មើ0នេះគោលដៅបន្ទាប់ដែលយើងត្រូវធ្វើនៅកន្លែងហ្នឹងគឺយើងបំពេញវាឲ្យចេញជាការ៉េទ្វេធាឥឡូវគ្រូមានគ្រូឥឡូវពួកយើងមើលតែប៉ុណ្ណេះសិនណាអាផ្សេងមិនទាន់ខ្វល់ x ការ៉េដក 6x គ្រូចង់អាសេឲ្យទៅជាការ៉េទ្វេធាគ្រូអាចសេបានថាម៉េច x ការ៉េដក 6x យក6ទៅធ្វើអី ចែក2 ចែក2ប៉ុន្មានចឹងបូកប៉ុន្មាន បូក3 3អី3ការ៉េហើយត្រូវសងគេ3ការ៉េវិញតបមកនៅសល់អីយើងនិយាយពី y ម្ដងយើងធ្វើ y ការ៉េឲ្យចូលជាការបំពេញការ៉េទ្វេធាដូចគ្នាចឹងបូក 4x អស់សំទោស 4y ត្រូវបូកប៉ុន្មាន2ការ៉េហើយដកឲ្យ2ការ៉េរបស់សល់ដក12ស្មើនឹង0យើងធ្លាប់និយាយគ្នាហើយហើយនេះអាម្ដុំនេះនៅពេលដែលវាចូលតម្រង់ហើយវាត្រូវចូលរូបមន្តនៃគេ x ដក 3លើជាការ៉េអានេះទុកឲ្យស្ងៀមសិនកុំតាន់ខ្វល់បូកអានេះទុកឲ្យស្ងៀមគ្រូប្រាប់ពាក្យថាទុកឲ្យស្ងៀមបូកម្ដុំនេះចេញអី Yes y បូក2លើកជាការ៉េហើយចាំយើងមកគិតដក3ការ៉េនេះបានប៉ុន្មាន9ចុះដក2ការ៉េនេះដក4ហើយរបស់សល់ដក12ឥឡូវដកគ្នាមើលឃើញប៉ុន្មាន ដក3ការ៉េតែបាន អឺដោយសារអញ្ចេះពួកយើងអាចនឹងច្រឡំបើដក3រួមលើកជាការ៉េអញ្ចេះអាហ្នឹងចេញ9តែបើដក3ហើយ3ដាច់តម្លៃពីគេអញ្ចេះអាហ្នឹងដក9តាន់អត់ហេណាតែឥឡូវដកអានេះមើលឃើញប៉ុន្មាននេះដក9ហើយដកថែម4ហើយដកថែម12ទៀត Yes ដក25អញ្ចឹងគ្រូដាក់ថាដក25ស្មើនឹង0ធ្វើម៉េចទៀតតាក់តងជាមួយនឹងសមីការស្តង់ដារបស់យើងយើងមានអាយើងបង្កើតវាចេញអាពីរនេះនៅប៉ុន្តែលេខគេត្រូវធ្វើម៉េចគេនៅទុកកន្លែងហ្នឹងទៀតអត់អត់ទេនេះដូចករណី air របស់យើងអញ្ចឹងយើងបោះវាចេញមកក្រៅមកអញ្ចឹងបើគ្រូបោះវាចេញមកក្រៅ25បោះទៅអង្គទី2យ៉ាលើកជាការ៉េបូកនឹង y បូក2លើកជាការ៉េបោះទៅបាន25ប៉ុន្តែគោលដៅគេចង់ឲ្យដាក់ថាម៉េចការ៉េអញ្ចឹង25បើគ្រូចង់ឲ្យអាសេបានប៉ុន្មានការ៉េ5ការ៉េអញ្ចឹងគ្រូអាចសរសេរបានថា x ដក3លើកជាការ៉េបូក y បូក2លើកជាការ៉េស្មើនឹង5ការ៉េចុះបើគ្រូចង់បានផ្ចិតផ្ចិតវាស្មើប៉ុន្មានខ្លះមកផ្ចិតគ្រូតាំងតែ i ចុះឥឡូវគ្រូប្រៀបព្រៀងផ្ទាត់ជាមួយនឹងសមីការស្តង់ដារបស់យើងបន្តិចសមីការស្តង់ដាគឺ x ដក a លើកជាការ៉េបូក y ដក b លើកជាការ៉េស្មើ a ការ៉េកន្លែងមកមើល a របស់យើងមើលអានេះមានដកដូចគ្នាអញ្ចឹង a ស្មើប៉ុន្មាន a ស្មើ3អញ្ចឹងគ្រូទាញបានផ្ចិតគឺមាន a ស្មើ3អតួនេះវិញ b ប៉ុន្មានដក2មើលឲ្យច្បាស់អានេះគេមានសញ្ញាដកអានេះអត់មានទេត្រូវអត់យ៉ាអញ្ចឹងដក2អកម្មអីអាស្មើ5ឬ5ការ៉េយេអី5ការ៉េ5យ៉ាអញ្ចឹង a ស្មើនឹង5ហេតុអីបានគ្រូត្រូវបញ្ជាក់កន្លែងផ្ចិតឲ្យ a មកទាំងសំណួររបស់គេសួរយើងតែឲ្យយើងសរសេរជាសមីការស្តង់ដារត្រូវអត់គ្រូក៏ចង់បញ្ជាក់បន្ថែមព្រោះក្នុងលំហាត់ discussion យើងនឹងអាចសួរតាក់ទងជាមួយនឹងផ្ចិតហើយនឹងកម្មរបស់យើងតោះ Any question មានសំណួរឃើញទេបើមានគ្រូមានសំណួរសួរមួយវិញអញ្ចឹងសរុបមកវិញពេលដែលយើងកែមកកភ្លុះមកកភ្លាយនេះគឺសួរថាតើសមីការស្តង់ដារបស់រង្វង់ហើយនិងសមីការទូទៅរបស់រង្វង់ខុសគ្នាយ៉ាងដូចម្ដេចម្ដងទៀត OK អឺមានន័យថាមួយធ្វើវាឲ្យចូលជាតម្រង់ពេញការ៉េទ្វេធាមួយទៀតពលាតវាចេញចឹងមែនហេណាយល់បានអត់យល់មានសំណួរសួរឲ្យហើយតែមុនយើងនឹងទៅពិភាក្សាកិច្ចការក្រុមរបស់យើងអាយនេះគឺគ្រូតាងដោយផ្ចិតទេការតាងគេអាចតាងផ្សេងបានពីនឹងតែពេលហ្នឹងគឺផ្ចិតផ្ចិតរង្វង់ហ៎នៅចំចំណុចកដាលដែលយើងនិយាយគ្នាហ៎បានអត់ OK yes Yes តាអរគុណដោយសារតែរូបមន្តស្តង់ដាវាមានសញ្ញាដកត្រូវអត់ហេហើយអ្វីដែលយើងធ្វើក៏មានសញ្ញាដកដែរអញ្ចឹងវាចូលរូបមន្តនៅចូលហើយអញ្ចឹងយើងមើលតែ A ហើយនឹង A ទៅបានហើយអញ្ចឹង A ស្មើ3ហេ Yes តោះឥឡូវចង់ដឹងច្បាស់មិនច្បាស់គ្រូនឹងដាក់កិច្ចការក្រុមឲ្យមួយមុននឹងដាក់កិច្ចការក្រុមគ្រូចង់រើសក្រុមឲ្យពួកយើងបន្តិចដូចដើមពួកយើងពីរតុខាងមុខនេះក្រុមទី1ខាងនេះក្រុមទី2ខាងនេះបដូរទៅក្រុមទី3ពីរនាក់ជាមួយនឹងខាងនេះក្រុមទី4ពីខាងនេះហើយខាងនេះក្រុមទី5តោះណាយើងអាច move តុទៅជួបគ្នាបាន OK អាច move តុបាន។ អ្វីដែលគ្រូចង់បានចេញពីការពិភាក្សាក្រុមគឺជួយគ្នាក្នុងការដោះស្រាយលំហាត់មានអ្នកឆ្ងល់អាចបញ្យល់គ្នាបានហើយមានសំណួរអាចសួរគ្រូថែមបានបាទខាងយើងហេឆ្ងាយគ្នាពេកដាក់ការតែចង្អៀតហ៎អូខេ អូខេតោះអញ្ចឹងគ្រូឲ្យលំហាត់មួយពួកយើងមានពេលអាចត្រឹមតែ8នាទីទេដោយសារលំហាត់យើងតូចដែរហេក្នុងការដោះស្រាយលំហាត់ជាក្រុមបញ្ជាក់គោលដៅជាក្រុមរបស់យើងគឺចង់ឃើញការជួយគ្នាការពិភាក្សាគ្នាហើយជាពិសេសគឺបញ្យល់មិត្តភ័ក្តិយើងដែលនៅមានចំណុចខ្វះខាតដែលត្រូវការការបំពេញបន្ថែមតោះនេះគឺជាកិច្ចការគ្រប់ work របស់យើងសំណួរសួររកផ្ចិតហើយនឹងកម្មនៃរង្វង់ កត់ប្រធានមកហើយធ្វើយកទៅគ្រូដើរទៅដើរមកទេអញ្ចឹងពួកយើងអាចសួរបាន8នាទីឥឡូវម៉ោង5នាទីហើយអញ្ចឹង13នាទីយើងនឹងបញ្ចប់ហើយណារ៉ាត់មានសំណួរ អត់មានទេគ្រូ សំណួរសួរបានហេស្គាល់កម្មអត់សួរកម្មស្គាល់ផ្ចិតអត់ ហើយគេលើកនេះគេសួរសមីការស្តង់ដារប៉ុន្តែបើគេសួរកម្មសួរផ្ចិតក៏ត្រូវរកសមីការស្តង់ដារដែរត្រូវអត់ Yes. មិនហើយ យើងកុំសញ្ញាចោលមិនបាត់បាត់ពីចោល យ៉ាដោយសារគេបើយើងនិយាយថាបូក2វាកើតឡើងពីដកគុណដក2ត្រូវអត់អាដកមួយនោះយើងយកទៅចូលរូបមន្តសញ្ញាដកហើយអញ្ចឹងនៅសល់អីយ៉ាមកគឺសុំខ្ចីវិញតិចកន្លែងណាសេបានយកថាដកបូក2មិញវាកើតឡើងពីដកគុណជាមួយនឹងដក2បើប្រៀបជាមួយនឹងសមីការរបស់យើងមិនវាយដកប៉ុន្មានវាយដក b អញ្ចឹងសញ្ញា y យើងយកបាត់ហើយត្រូវអត់សញ្ញាដកគូយកដកនេះទៅមួយបាត់ហើយអញ្ចឹង b ត្រូវសល់ប៉ុន្មានដក2 yes ហេ តែគាត់មានគោមុខហ្នឹង អើមិនចាំបាច់ទេគ្រាន់តែសរសេរវាឲ្យចេញជាសមីការស្តង់ដារទៅបានហើយមានឆ្ងល់សួរថាមីទ័រឬអត់មានឆ្ងល់សួរបានអានេះលេខប៉ុន្មានសវាយវាលេខ4 4ក្រៃ yes ម៉ែបំបីមានសំណួរអត់មានទេណា តើបាយូដើម្បីលំហាត់ហ្នឹងសំទោសធ្វើម៉េចធ្វើម៉េចឥឡូវគ្រូបញ្យល់បន្តិចតកតងមួយលំហាត់របស់យើងគេឲ្យ ចម្លើយមកយើងតាំងអ៊ីរបស់ខ្ញុំសេះអីក៏បានដែរ បានតាមចិត្តតែបើគ្រូតាំងអាយតាំងអាយដែរទៅអូខេ Yes តោះ x ការ៉េបូក y ការ៉េបូកជាមួយនឹង 8x ដកឲ្យ 2y ដកជាមួយនឹង8ស្មើ0ត្រូវអត់អញ្ចឹងដើម្បីចង់ដាក់វាជាទម្រង់សមីការស្តង់ដារយើងដឹងហើយថាសមីការស្តង់ដាររបស់យើងមានទម្រង់ x ដក a លើជាការ៉េបូកនឹង y ដក b លើជាការ៉េស្មើនឹង a ការ៉េត្រូវអត់អញ្ចឹងគេមាន x ត្រូវដាក់ x ជាប់គ្នាម្ដងចាស់នេះមាន x ការ៉េឡើយណាមាន x ទៀតត្រូវអត់ 8x ត្រូវអត់អញ្ចឹងគ្រូដាក់ 8x តមកទៀតអស់ x និយាយហើយយើងនិយាយ y ម្ដងអញ្ចឹង y ការ៉េដក 2y ដក8ស្មើនឹង0អញ្ចឹងអ្វីដែលយើងត្រូវធ្វើនោះគឺត្រូវធ្វើអានេះឲ្យចេញជាបំពេញការ៉េទ្វេធាដែលយើងធ្លាប់រៀនមានអី x ការ៉េដើម្បីបំពេញការ៉េទ្វេធាបានយើងត្រូវមើលតួ b កន្លែងណាតួ b 8ត្រូវអត់អញ្ចឹងត្រូវយកវាចែក2ចែក2ប៉ុន្មាន4អញ្ចឹងយើងត្រូវបូក4តែ4របស់យើងកុំភ្លេចថែមការ៉េផងហើយយើងត្រូវដក4ការ៉េចេញតោះណាដក4ការ៉េចេញហើយបើពេលដែលយើងអាហ្នឹងកន្លែងហ្នឹងយើងធ្វើអញ្ចឹងដើម្បីសងគេវិញត្រូវអត់ឥឡូវអស់អីនិយាយហើយគ្រូទៅនិយាយ y ម្ដង y យើង y អី y ការ៉េដក 2y តួ b ប៉ុន្មានដែរឡើយតួ b 2 2ចែក2 1អញ្ចឹងត្រូវបូកថែម1ការ៉េហើយដក1ការ៉េចេញមកវិញតោះណាទៅរបស់សល់យេរបស់សល់ដក8ស្មើនឹង0អញ្ចឹងយើងដឹងហើយម្ដុំនេះស្មើអីតោះ x បូកអត់ទេម្ដុំនេះមិនចូលរួម 4a ការ៉េបូក 2ab បូក b ការ៉េអត់អញ្ចឹងវាស្មើ a បូក b លើកជាការ៉េអញ្ចឹង x បូក B យើង4លើកជាការ៉េអញ្ចឹងណាសញ្ញាបូកអានេះក៏ទុកឲ្យស្ងៀមសិនណាទេ y ដកម៉ានតួ B 1ទៅអត់អញ្ចឹង y ដក1លើកជាការ៉េ OK ហើយបន្តមកចាំយើងគិតអាសេសសល់អានេះសល់ម៉ាន4ការ៉េ4ការ៉េម៉ាន Yes 4ការ៉េ16អញ្ចឹង4ការ៉េ16ចុះដក4ការ៉េមិនដក10 16ត្រូវអត់ OK ចុះកន្លែងនេះដក1ការ៉េអញ្ចឹងដកថែមម៉ានទៀតពេលដែលដកលើជាការ៉េតទៅនៅក្នុងវងកញ្ចក់បានចេញបូកតែបើអត់មានទេវានៅតែដកដដែលអញ្ចឹងដកម៉ានដក1របស់ដើមគេដកម៉ាន Yes ដក8អញ្ចឹងដល់ពេលដែលយើងគិតទៅដក16ហើយដកថែម1ហើយដកថែម8ទៀតឡើងដកម៉ានហើយឥឡូវយើងគិតបូកទៅសញ្ញាដូចគ្នាទាំងអស់យើងគិតបូក16បូក1 17 17បូក8 20ឃើញទេ25ទៅអត់អញ្ចឹង25អញ្ចឹងបើមានសញ្ញាដកយើងដាក់សញ្ញាដកចាំតិចគ្រូទៅអត់ដល់មើលណៃហេស្មើនឹងកន្លែងហ្នឹងមិននៅសល់ដក25ហើយតែស្មើ0ទៅអត់តែគោលដៅរបស់យើងសម័យការស្តង់ដាគឺត្រូវបោះលេខទៅអង្គទី2ឲ្យអស់អញ្ចឹងពេលដែលគ្រូបោះលេខទៅអង្គទី2មិនបាន x បូក4លើកជាការ៉េបូកនឹង y ដក1លើកជាការ៉េបោះអានេះទៅបានប៉ុន្មាន25 25 វាសេប៉ុន្មានការ៉េបាន Yes អញ្ចឹងគ្រូបដូរសេ5ការ៉េមកបានអត់បានឥឡូវសរុបមកវិញផ្ចិតមានប្រមាណខ្លះផ្ចិតរបស់យើងឥឡូវព្រៀងផ្ទាត់មួយរូបមុនរបស់យើងនេះ x ដក a លើកជាការ៉េបូកនឹង y ដក b លើកជាការ៉េស្មើនឹង a ការ៉េអញ្ចឹងផ្ចិតព្រៀងផ្ទាត់មួយ a ស្មើប៉ុន្មានពេលហ្នឹង4អានេះមានញ៉ាដកអត់មានចង់នេះមានអត់អត់ទៅស្មើប៉ុន្មាន4ឬដក4ដក4 yes ដក4អ3របស់យើងដកមានដូចគ្នាអញ្ចឹង b ស្មើប៉ុន្មានបូក1យេមានដក1ណាបូក1ដោយសារដកយើងមានដូចគ្នាហើយត្រូវទេតោះ a របស់យើងស្មើប៉ុន្មាន a 5ហ្នឹងគឺជាអ្វីដែលគេចង់បានចេញពីលំហាត់មួយហ្នឹង OK តោះបែខាងគេវត្ត លោកគ្រូអាកន្លែងនេះពេលណាមិនយើងយកដកពេលណាយើង Yes ឥឡូវគ្រូប្រាប់រូបមន្តស្តង់ដារបស់គេគឺ x ដក a លើកជាការ៉េបូក y ដក b លើកជាការ៉េស្មើនឹង a ការ៉េត្រូវអត់ប៉ុន្តែរបស់ដែលយើងមានគឺ x បូក4លើកជាការ៉េបូកនឹង y ដក1លើកជាការ៉េស្មើនឹង5ការ៉េអញ្ចឹងអ្វីដែលយើងត្រូវគិតអានេះវាមានសញ្ញាដកស្រាប់ប៉ុន្តែនេះមាននៅទេអានេះគាត់អាចសេថា x ដកហើយដក4ចេះបានអត់ បាទ អញ្ចឹងដកនេះវាស៊ីជាមួយដកនេះអស់ហើយចឹង a ស្មើប៉ុន្មានអញ្ចឹងដក4វាមកពីហ្នឹងបានអត់ ចឹងឲ្យឃើញបូកយើងដាក់ យ៉ាឲ្យតែផ្ទុយគ្នាដាក់ដកតែម្ដងទៅនេះរបៀបក្នុងការនិយាយខ្លីៗ ដកយើងដាក់បូក ដកដាក់ដូចគ្នាដាក់បូកតែម្ដងបានអត់ អត់ដូចយកសម្រាប់គុណ កែបើយើងនៅសល់2នាទីទៀត2 minute less មានអីឆ្ងល់អត់ OK yes ខាងនេះអេលីអេលីអានេះលេខប៉ុន្មាន 4 បាន4មកពីណា យកតាមស្តង់ដា យកតាមស្តង់ដាអានេះ4ត្រូវអត់តែស្តង់ដារបស់យើងរួម9ម៉េច x ដក a លើកជាការ៉េបូកនឹង y ដក b លើកជាការ៉េស្មើ a ការ៉េត្រូវអត់អញ្ចឹងអានេះដកប៉ុន្តែអានេះបូកនឹង អញ្ចឹងយក ត្រូវចាំថាអញ្ចឹង x បូក4វាកើតឡើងពី x ដកឲ្យដក4ត្រូវអត់ប៉ុន្តែដកនេះយើងស៊ីជាមួយអាដកសមីការស្តង់ដាយើងអស់នៅអស់ហើយអញ្ចឹង a របស់យើងស្មើប៉ុន្មាន ដក ដក4អញ្ចឹង a របស់យើងស្មើដក4 ហើយបូក4 ដល់ពេលអានេះដកមានស្រាប់ហើយអញ្ចឹងបូក1វិញមកវ៉ាចាំផ្លេច y អានេះស្មើដក1ហេតុអី y ដូចគ្នាហើយដកដូចគ្នាអញ្ចឹង b ស្មើប៉ុន្មាន b ស្មើ1តាអញ្ចឹងអត់មានន័យថាអញ្ចឹងអានេះវាមាន y ដូចគ្នាចូលទម្រង់មានដកដូចគ្នាចូលទម្រង់អញ្ចឹងនៅសល់ប៉ុន្មានសុទ្ធតែជា b ហើយអញ្ចឹង b ស្មើ1តែម្ដងយើងទាត់ដូចយើងនិយាយលក្ខខណ្ឌអញ្ចឹង condition ណាតោះអត់មានសំណួរ ចាប់ហើយ ហើយបន្ទាប់មកយើងមើលសួរមកឲ្យសួរមកចិត្តជាមួយនឹងការចឹងចិត្តទៅសល់ទី បុរីមិនហើយបើ What? Yes ត្រូវហើយអានេះមិនយើងដាក់ដក1ហើយដក1អញ្ចឹងបើដក1ហើយដក1ម្លងដក2ទៅអត់អញ្ចឹងយើងត្រូវថែមបូក1ក៏ដែរហើយតាន់សងគេវិញ Yes អាហ្នឹងមិនត្រូវមិនអីវីទ័រហើយនៅ គាត់យកពាក់កណ្ដាលទៅពាក់កណ្ដាល គេនេះ ហេតុអីបាននេះចេញ4ហើយនេះចេញដក1យើងស៊ីមបិដកអញ្ចឹង a យើងត្រូវស្មើប៉ុន្មានដក4ឃើញអត់អញ្ចឹង a របស់យើងត្រូវដក4ដូចគ្នាអានេះវាមានដកស្រាប់មានដកស្រាប់មាន y ស្រាប់មាន y ស្រាប់អញ្ចឹងអានៅសល់ជា b ត្រូវអត់អញ្ចឹង b សល់ប៉ុន្មានសល់តែលេខ1ទេអញ្ចឹង b កន្លែងហ្នឹងគឺលេខ1ហេអ OK បន្ទាប់ពីមើលមកព្រុសមិញ បន្ទាប់ពីមើលមកព្រុសមិញគ្នាយើងច្រឡំច្រើននៅកន្លែងនេះ x បូក4លើកជាការ៉េបូកនឹង y ដក1លើកជាការ៉េស្មើនឹង5ការ៉េប្រៀបធៀបជាមួយនឹងស្តង់ដាគឺ x ដក a លើកជាការ៉េបូក y ដក b លើកជាការ៉េស្មើនឹង5ការ៉េ x យើងទូទាត់មួយ x បានហើយប៉ុន្តែនេះបូកឲ្យដកហ្នឹងអញ្ចឹងយើងអាចដឹងថា a ស្មើប៉ុន្មាននៅទេត្រូវអត់តែអ្វីដែលយើងត្រូវដឹងនោះគឺ x បូក4នេះវាកើតពី x ដកឲ្យដក4បើប្រៀបធៀបជាមួយនឹងស្តង់ដា x ដក a របស់យើង x របស់យើងស៊ីគ្នាអស់ដករបស់យើងស៊ីគ្នាអស់អញ្ចឹង a ស្មើប៉ុន្មាន a ស្មើដក4អញ្ចឹងយើងអាចទាញតែផ្ចិតអាប់ស៊ីសគឺដក4បាទអត់អពេល b អានេះមាន y ស្រាប់ដូចគ្នាអានេះមានដកស្រាប់ដូចគ្នាអញ្ចឹង b ស្មើប៉ុន្មាន1នេះហើយ a របស់យើងគឺ5អាណាត់តា finish OK យ៉ាគ្រូគិតថាកិច្ចការក្រុមប៉ុណ្ណឹងហេមានសំណួរអីបន្ថែមចាំយើងសួរមិត្តភ័ក្តិយើង នៅពេលដែលគ្រូផ្ដល់ឱកាសឲ្យគាត់ឡើងធ្វើលើក្តារខៀនអញ្ចឹងដោយគ្រូបញ្ជាក់លំហាត់មួយនេះអ្នកដែលឡើងលើធ្វើលើក្តារខៀនគឺស្ម័គ្រចិត្តស្ម័គ្រចិត្តអាស្រ័យលើពេលវេលាប្រធាននៃប្រធានបាទមាន volunteer ស្ម័គ្រចិត្តណារ៉ាដែរ OK តោះ សេធំតិច ក្នុងពេលនេះយើងធ្វើបើមានសំណួរអាចសួរបានអត់ចិត្តអាក្រក់អីឲ្យសួរគ្រាន់អត់ឆ្លើយតែប៉ុណ្្នឹងឡូនេះមើលសុំតិចមើលដាក់បេះដូងអញ្ចឹងហើយដាក់ឈ្មោះគ្រូផងមកអអែមក ហើយគេបូកបាន25 Yes តាឥឡូវបើយើងគិតទៅអានេះអីគេដក4ត្រូវអត់ដក4លើកជាការ៉េបានប៉ុន្មានបើបញ្ជាក់អានេះអត់នៅក្នុងវងកញ្ចក់ទេអញ្ចឹងដកខ្លួនវាមិនគឺអញ្ចឹងហើយត្រូវអត់អញ្ចឹងដក16ហើយបើយើងកលេចមើលអាដក1នេះដក1លើកជាការ៉េនេះបានប៉ុន្មាន1 ដក1 ដកនេះអត់មាននិយាយមួយគេណាលើកការ៉េតែមួយទេអញ្ចឹងដកដដែល1ហើយរបស់ដើមសល់ដកប៉ុន្មានដក8 ចឹងយកមួយ បាទ នេះយកតែមួយ មួយដោយសាររបស់គេមួយយើងថែមមួយឲ្យថយមួយហ៎ឃើញអត់ទេឥឡូវបើយើងគិតដក16ដក1ណាដក16ហើយដកថែមមួយទៀត 7 ដក17ដក17ហើយដកថែម8ទៀត 25 ដក25ហ្នឹងជាមូលហេតុដក25ហើយគ្រាន់តែយើងបោះទៅអង្គទី2បានវាចេញ25នៅអង្គទី2ចាណាបាទណាទេតោះឥឡូវយល់ហើយ25ហ្នឹងមកពីណាទេមិនហើយមានសំណួរតបាសនា ខ្ញុំ សំដែងសមហ่ะ ខ្ញុំឆ្លងអាកន្លែង ទេ ហអា4ហើយ1នេះកន្លែងចូលស 4ហើយ1 មិនអានេះហ4មិនអានេះយក1វិញ OK ច្បាច់យើងបញ្ហានៅកន្លែងនេះជាពិតយើងត្រូវតែសេឲ្យចេញជា x ការ៉េហើយភ្ជាប់ជាមួយ 8x មាន x ដូចគ្នា ហើយបានអានេះតួ B វា8មិនត្រូវយកចែក2ត្រូវអត់អញ្ចឹងគ្រូមិនយក8បូក 8x 8ចែក2ម៉ាន4បានគ្រូបូកថែម4ការ៉េហើយរបស់តែយើងយករបស់គេមកហើយយើងអត់សងគេវិញគេមិនសុខចិត្តត្រូវអត់អញ្ចឹងយើងត្រូវសងគេវិញ4ការ៉េអាហ្នឹងហើយជាមូលហេតុដែលម្ដុំនេះចេញ x ដក x បូក4លើកជាការ៉េហ្នឹងហើយហ្នឹងគ្រូនិយាយតែម្ដុំនេះណា y ការ៉េនិយាយខ្លួនឯងទៅ អូដូចគ្នាចា ដូចគ្នារបៀបធ្វើ ខំបាន25ពីណា 25នៅពេលដែលយើងថែមអានេះដក4ការ៉េដក4ការ៉េមិនដក16ត្រូវអត់ បាទ អាដល់ពេលហើយអា y នេះយើងថែមវាប៉ុន្មានទៀតដក1ការ៉េទៀតអញ្ចឹងដក1អញ្ចឹងអត់របស់ដើមគេមានដកមួយសួរចាប់ដក16ហើយដកថែម1ដក17ដក17ដកថែម8 អូ ដក25 Yes អរគុណអឺខែទាំងអស់គ្នាអាច move stock ងាកមកខាងមុខវិញអូខេអឺដំបងឡើយយើងគ្រូគិតថាឲ្យពួកយើងម្នាក់ឡើងបញ្យល់តែពេលវេលាអំណោយផលអញ្ចឹងគ្រូមកបន្ថែមឲ្យ គ្នាយើងកែអ្នកឃើញចឹងទាំងអស់គ្នាអត់បាទចម្លើយនេះគឺត្រឹមត្រូវហើយអឥឡូវគ្រូនឹងបន្ថែមឲ្យបន្តិចទៀតដើម្បីជាការប្រហើយទៅលើកិច្ចការក្រុមហ្នឹងអូខេអញ្ចឹងដូចគ្នាគ្រូធ្លាប់ប្រាប់ពីដើមហើយថាមានអថេដូចគ្នាយកវាមកដាក់ក្បែរគ្នាសិនមកឃើញអត់ហើយយើងធ្វើវាឲ្យចូលការបំពេញការ៉េទ្វេធាបំពេញការ៉េទ្វេធាគ្រូមាន x ការ៉េបូក 8x តួ b ស្មើ8ត្រូវអត់ ចឹងដើម្បីរកតួមួយទៀតធ្វើម៉េចយកវាចែក2អញ្ចឹងបើយកវាចែក2ស្មើនឹង4អញ្ចឹងគ្រូត្រូវបូកថែម4ហើយឲ្យលើកជាការ៉េទៅលើវាចំណាំឯងអាហើយបន្ទាប់មកសងគេ4ការ៉េវិញដូចគ្នាចំពោះ y តួ b ស្មើ2យកចែកទៅឃើញ1គ្រូបូកថែម1ការ៉េហើយគ្រូដកវា1ការ៉េវិញរបស់ដើមសល់ដក8អាចឹងហើយម្ដុំនេះគឺយើងចូល x បូក4លើកជាការ៉េម្ដុំនេះយើងចូល y ដក1លើកជាការ៉េ ហើយអ្វីដែលសេសសល់ជាលេខយើងយកវាមកស៊ីសងគ្នាទៅទូទាត់គ្នាទៅដក4ការ៉េដក16ត្រូវអត់ដក1ការ៉េនៅណានេះដក1ហើយរបស់ដើមសល់ដក8អញ្ចឹងបកកណនីទៅវាឃើញដក20ចូលទម្រង់បែបនេះហើយយើងគ្រាន់តែបោះវាទៅអង្គទី2ទៅអូខេហើយលើកវាជាការ៉េទៅយើងអាចកំណត់បានហើយប៉ុណ្ណឹងបញ្ហាដែលគ្រូប្រាប់ម្ដងហើយម្ដងទៀតគឺនៅកន្លែងនេះ x ដក a លើកជាការ៉េ y ដក1លើកជាការ៉េស្មើនឹង5កម្មស្មើ5នេះអូខេអ b ស្មើ1នេះអូខេដោយសារអីមាន y យើងចាត់ទុកដូចជាការសម្រួលទៅ y c y អស់ដក c ដកអស់ចឹងអីគេ b សល់1បើកន្លែងមកនេះ x c x អស់តែបូក c ដកអត់ដាច់ទេត្រូវអត់តែអ្វីដែលយើងត្រូវដឹងដកនេះគឺកាត់ពីដកគុណជាមួយនឹងដក4ត្រូវអត់ចឹងដក c ដកនេះអស់ចឹង b សល់ប៉ុន្មានមើលដក4អញ្ចឹងចម្លើយវាចេញដក4អញ្ចឹងហើយបាទអត់អូខេបន្ទាប់ពីយើងពិភាក្សាគ្នាហើយគ្រូសង្ឃឹមថាពួកយើង understand អញ្ចឹងគ្រូក៏មានជា individual work មួយសម្រាប់គ្នាយើងហើយបញ្ជាក់ក្នុង individual work បើឆ្ងល់ពួកយើងនៅតែអាចសួរបានតែគោលដៅគ្រូគឺចង់ឲ្យធ្វើរៀងៗខ្លួនហេតោះ individual work អឺគ្រូសុំกระดาษគ្រប់មិញវិញផងគ្រប់ work មិញមកឆ្ងល់នៅតែអាចសួរបានអញ្ចឹងតែព្យាយាមធ្វើរៀងរៀងខ្លួនចឹងឯងរចនាតោះនេះចឹងមើលផ្ចិតមើលសំណួរឲ្យច្បាស់តែគេឲ្យធ្វើអីគេឲ្យសេតែស្តង់ដាទេឬក៏រកផ្ចិតហើយនឹងកម្មបើសួរផ្ចិតហើយកម្មឆ្លើយផ្ចិតកម្មមកផង Yes ពួកយើងមានពេល6នាទី សុំទៅមកសុំទៅបងខោញអ្នកថតអត់ មានអឺ10គូចាប់មក10 10កន្លះចាំគូចាំពេលឃើញ homework ចាំឈប់ថតញ៉ាំសុំទោសមានអ្នកឆ្ងល់នៅតែសួរបានចឹងតើអត់កែស្រាប់ហើយមិនសួរក៏បានដែរចង់ឲ្យរតនាឡើងឆ្លើយនៅសល់អាយុខីមកធ្វើតទៀតធ្វើម៉េចបុកម៉ាន់ការ៉េ គេហើយហ្នឹង ឥឡូវគូសួរសិនបើសិនជាគ្រូមានទម្រង់ x ការ៉េបូក6ហ្នឹងតួ b ស្មើប៉ុន្មាន b ស្មើ b អត់ទេតួ b នេះទម្រង់ទូទៅរបស់វា ax ការ៉េបូក bx បូក c ឥឡូវតួ b នៅកន្លែងណានៅមុខ x ត្រូវអត់អញ្ចឹងយើងនិយាយតាមមុខ x ទេអញ្ចឹង6អញ្ចឹងដើម្បីកណនាវាបានយើងគ្រាន់តែយក6ហ្នឹងទៅចែក2ទៅអញ្ចឹងបើយក6ហ្នឹងចែក2ប៉ុន្មានអញ្ចឹងត្រូវបូកថែម3តែ3ហ្នឹងកុំភ្លេចលើកការ៉េផងអញ្ចឹងនៅពេលដែលយើងបូក3ការ៉េអានេះត្រូវសងវាវិញ3ការ៉េតើណាត់ហេតុអីបានត្រូវសងធម្មតាខ្ចីលុយគេត្រូវសងគេវិញមិនអាចយកតែខ្លួនឯងហើយអត់ឲ្យគេវិញទេត្រូវអត់ហើយដល់ពេល x យើងនិយាយអស់ហើយយើងនិយាយ y ម្ដងបូកជាមួយនឹង y ការ៉េបូកនឹង 8y ឥឡូវក៏សួរ y ការ៉េបូក 8y តួ b ស្មើប៉ុន្មាន 8 8ចែកប៉ុន្មាន2 8ចែក2ប៉ុន្មាន 4ការ៉េ 4អញ្ចឹងត្រូវតែ4ការ៉េហើយសងគេវិញ4ការ៉េត្រូវអត់អារបស់សល់សល់ប៉ុន្មានរបស់សល់ 9 សល់9ចង់បូកថែម9ស្មើនឹង0អ្វីដែលយើងដឹងនោះម្ដុំនេះស្មើគេ x ដក3លើកជាការ៉េត្រូវអត់3នេះគឺទុកឲ្យស្ងៀមសិនបូកឲ្យអាម្ដុំនេះស្មើប៉ុន្មាន y ការ៉េបូក 8y y បូកប៉ុន្មានបូក បូក8 ណា 8y អេបូក 3y វិញយើងមើលនៅពេលដែលចុងក្រោយយើងមើលតា2ចុងក្រោយនេះទៅបានហើយអត់ចង់ y បូក បូក 4ចង់ y បូក4លើកជាការ៉េហើយបានយើងស៊ីទូទាត់ដក3ការ៉េនេះប៉ុន្មាន3ការ៉េប៉ុន្មាន 9 ចឹងដក9ត្រូវអត់អោះចុះ4ការ៉េនេះ16ចឹងដក16ចឹងដក9ដក16ប៉ុន្មានឥឡូវក៏យើងនិយាយចេះដក9 C បូក9អស់ហើយអស់សល់តែប៉ុន្មានចឹង25ដកបូក9ទៀតដក25បូក9ទៀតគឺដក16ស្មើ0ទៅបូកដកលេខកន្លែងហ្នឹងហើយយើងបោះវាទៅអង្គទី2ទៅមិនស្មើគេ x ដក3លើកជាការ៉េ y បូក4លើកជាការ៉េស្មើនឹង10 6 16សេម៉ានការ៉េបាន16បានការ៉េបាន10យេ4ការ៉េអញ្ចឹងនេះ4ការ៉េសំណួរគេគ្រាន់តែចង់ឲ្យយើងកំណត់ផ្ចិតឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹង x ដក a លើកជាការ៉េបូកជាមួយនឹង y ដក b លើកជាការ៉េស្មើ a ការ៉េតោះផ្ចិតរបស់យើង a b a ស្មើប៉ុន្មាន b ស្មើប៉ុន្មាន x មាន x ដូចគ្នាអត់ c គ្នាអស់ដកមានដកដូចគ្នាអត់ c គ្នាអស់អញ្ចឹង a ស្មើប៉ុន្មាន a ស្មើ3 Yes ចុះ y y មានអត់តែបូកឲ្យដកធ្វើម៉េចរូបមន្តដកឯរបស់បូក បូក ជាងចម្លើយវាត្រូវដាក់ បូក No អានេះវាកើតឡើងពី y ដកឲ្យដក4ដកគុណដកចេញបូកត្រូវអត់ y ស៊ីមួយ y អស់ដកស៊ីមួយដកអស់អញ្ចឹង b សល់ប៉ុន្មានដក4អញ្ចឹងអាហ្នឹងហើយគឺជាផ្ចិតហើយ r របស់យើងស្មើនឹងប៉ុន្មានរូបមន្តវិញ r ការ៉េអានេះ4ការ៉េអញ្ចឹង r ស្មើប៉ុន្មានស្មើឥឡូវបើយើងប្រៀបធៀបមួយ a ការ៉េការ៉េស៊ីការ៉េអស់សល់ r ស្មើប៉ុន្មាន 4 អើប៉ុណ្ណឹងហ្នឹងជាចម្លើយយើងត្រូវធ្វើ ខ្ញុំអត់ច្បាស់កន្លែងសញ្ញាធ្វើបានណាអត់ណា ដូចគ្នាតាតោះឥឡូវមើលតាណាមកខ្ញុំតែមួយមកបានហើយចម្លើយវាឃើញប៉ុណ្ណឹងណា បាទ sure ខ្ញុំឃើញយក អើបញ្ហានៅកន្លែងនេះហើយកន្លែងនេះតែពិតដកបោះតាអង្គទី2ចេញបូកទេ មិនដែរ ហើយមិនបានសញ្ញាញក់ច្បាស់កន្លែងសញ្ញាទាំងអស់ គេដក3ការ៉េនេះមិនដក9ត្រូវអត់ បាទ ដក11មិនដក16ដក9ដក16ដក25ដក25បូក9មិនដក16មិនចឹង អត់យកអានេះមកលើមិនយកនេះ No អានេះត្រូវដាក់នៅខាងមុខទេព្រោះរូបមន្តរបស់យើងមានតែ a ការ៉េដក 2ab ហើយបូក b ការ៉េត្រូវអត់មិនទៅដកកើត អញ្ចឹងដាក់អឺ ដាក់បូកមុនជាទូទៅគេសេបូកមុន បូក ហើយ ហើយមិនដក Yes ហើយយកអាបូកហើយយកកណនីបូក អឺតោះ ចឹងឥឡូវមកមើលនេះទាំងពីរនាក់មកណា x សម្រួល x ស៊ីខ្ទេចដកស៊ីដកខ្ទេចចឹង a ស្មើប៉ុន្មាន a ស្មើ3ឃើញអត់បញ្ហាឡើយហ្នឹងទី2 y ស៊ី y ខ្ទេចអានេះបើដកនេះមានន័យថាដកមកពីដកដក4ត្រូវអត់ដកស៊ីដកខ្ទេចចឹង b ស្មើប៉ុន្មានដក4អានេះបានត្រូវហើយ r ប្រាប់ r គេផង r ស្មើ2 r ស្មើ4ហ្នឹងទៅហេ Yes ចាំបន្តិចហឹមបាទ y នេះវាដកចឹង បើ y ដកគឺយើងត្រូវយកដកចេញមកក្រៅអត់ទុកឲ្យ y មានដកកើតទេបានអត់អត់ទុកឲ្យ y មានដកកើតទេធ្វើម៉េចឲ្យមានបាត់ដកធ្វើម៉េចក៏ដោយ ចា x បើ x ដក ដូចគ្នាធ្វើម៉េចឲ្យវាបាត់ដកព្រោះយើងយកដកមកប្រើអត់បានទេពេលហ្នឹងទីពិតវាសួរថាមានវិធីដោះស្រាយគេនៅតែមានអញ្ចឹងគេថាចាប់ដកចេញជាជំរឿល្អបំផុត Yes. មានអី Yes. អូខេអឺទូគិតថាហើយហើយណា Yes ហើយណាគេគង្គាជួយប្រមូលគ្រូបន្តិចដាក់ពួកយើងជួយដាក់ឈ្មោះផងហើយឲ្យទាំងក្រដាសគ្រប់ work ហើយឲ្យទាំងក្រដាស individual work អឺគង្គាឡូគង្គាយកនេះទុកមួយ អូខេអញ្ចឹងកំឡុងពេលដែលគ្នាយើងកំពុងប្រមូលគូចង់ប្រមូលព័ត៌មានបន្តិចដែលយើងបានរៀននៅថ្ងៃហ្នឹងតើនៅក្នុង session មួយហ្នឹងម៉ោងទី1ហ្នឹងយើងបានរៀនអីខ្លះបាទ Yeah ច្បាស់ជាងគេគឺរង្វង់សមីការស្តង់ដាររង្វង់ x ដក a លើការ៉េបូក y ដក b លើការ៉េស្មើនឹង r ការ៉េពួកយើងឆ្លត់គូចង់បរួមមកវិញបន្តិចពេលដែលបរៀនគ្រូដាក់ r នៅមុខចេះត្រូវអត់ចុះគ្រូចង់ដាក់នៅក្រោយបានអត់បានអត់មានអីចម្លែកទេអ្វីដែលស្មើគ្នាគេយកអាណាដាក់មុខដាក់ក្រោយក៏បានដែរគេប្រហែលជាមានអ្នកឆ្ងល់អីហ្នឹងដែរមិញហេហើយបើយើងចង់រកសមីការទូទៅយើងគ្រាន់តែពលាតវាមកពលាតតាមរូបមន្តយើងហ្នឹងចុងក្រោយវានឹងចេញទម្រង់ x ការ៉េបូក y ការ៉េបូក ax បូក by បូក c ស្មើ0បានអត់កែមានអីទៀតដែលយើងបានរៀនរបៀបបំពេញជាការ៉េទ្វេធារៀនអត់រៀនមានអីទៀតផ្ចិតណាផ្ចិតមិនដែរផ្ចិតផ្ចិតវាកើតចេញពីសមីការស្តង់ដាររបស់យើង A ហើយនឹង B អញ្ចឹងផ្ចិត A B កម្មរបស់យើងគឺអានេះអញ្ចឹងហ៎គេអញ្ចឹងដើម្បីជាទុនយកទៅធ្វើនៅផ្ទះថែម Here's your homework. ហ៎ហេអឺដំបូងគាត់ថាឲ្យយើងកត់ប៉ុន្តែអត់អីទេចាំគ្រូតម្លាក់ឲ្យយើងចូលក្នុងក្រុម Telegram ហើយជួបគ្នានៅ session ក្រោយគឺប្រកួតចម្លើយមកវិញបញ្ជាក់ homework នឹងសរសេរដាក់ក្រដាសមកមិនបាច់សេដាក់សៀវភៅលំហាត់ទេបាទ Yes រៀន1ម៉ោងម៉ោងក្រោយរៀនអានេះ1ម៉ោងម៉ោងក្រោយរៀនចំណុចផ្សេងអូខេតោះ Yes កែអឺពួកយើងគ្រូអនុញ្ញាតឲ្យ5នាទីតែ break នៅក្នុងថ្នាក់ Yes អ្នកដែលត្រូវការទៅបន្ទប់ទឹកអាចយកក្រដាសទៅបន្ទប់ទឹកបាន។